បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាមកជួបគ្នាសារជាថ្មីម្ដងទៀតជាមួយនឹងវីដេអូថ្មីដែលពាក់ព័ន្ធនឹងការបង្រៀនកុំព្យូទ័រវគ្គដំបូងសម្រាប់អ្នកអត់ទាន់ចេះសោះអញ្ចឹងបងប្អូនដែលមានបំណងចង់ចេះចង់ដឹងចង់ចេះប្រើប្រាស់កុំព្យូទ័រមួយពិតប្រាកដបងប្អូនអាចមើលវីដេអូនេះបានសំណួរសួរថាតើហេតុអ្វីយើងត្រូវរៀនកុំព្យូទ័រដោយសារសម័យនេះគឺជាសម័យបច្ចេកវិទ្យាបើកាលណាយើងមិនចេះកុំព្យូទ័រអ្វីទាំងអស់ស្មើសូន្យដូច្នេះហើយបងប្អូនទាំងអស់គ្នាជាពិសេសសិស្សានុសិស្សទាំងអស់ត្រូវតែមានជំនាញមួយច្បាស់លាស់នៅក្នុងការសិក្សារបស់បងប្អូនក៏ដូចជាសម្រាប់យកទៅប្រើប្រាស់ទៅលើការងារផ្សេងឬក៏អាជីពការងារគឺយើងអាចប្រើបានទាំងអស់អញ្ចឹងសារៈសំខាន់របស់កុំព្យូទ័រមិនមែនត្រឹមតែយកមកប្រើប្រាស់ប៉ុណ្ណឹងទេយើងអាចប្រើបាននៅក្នុងការសិក្សាស្រាវជ្រាវអត្ថបទសិក្សាស្រាវជ្រាវព័ត៌មានថ្មីអ្វីដែលថ្មីប្លែកនៅក្នុងសង្គមគឺយើងអាចដឹងទាំងអស់តាមរយៈការប្រើប្រាស់កុំព្យូទ័រនេះហើយដូច្នេះហើយសូមបងប្អូនទាំងអស់គ្នាតាមដាននិងរៀនសូត្រតាមវីដេអូរបស់ខ្ញុំបាទដូចតទៅបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះមកជួបខ្ញុំបាទជាមួយនឹងមេរៀនថ្មីមួយទៀតហើយគឺខ្ញុំបាទធ្វើការបង្រៀនថ្នាក់កុំព្យូទ័រសម្រាប់អ្នកមិនទាន់ចេះសោះកាលពីមេរៀនមុនគឺមេរៀនទី3យើងបានសិក្សាច្រើនណាយើងបានសិក្សាច្រើនហើយសម្រាប់បងប្អូនដែលមិនទាន់បានមើលមេរៀនមុនអាចទស្សនាណាអាចចូលទៅក្នុង playlist ដើម្បីស្វែងរកមេរៀនចាប់ពីដំបូងទស្សនាមួយទាំងអស់គ្នាយើងនឹងទទួលបាននូវចំណេះដឹងនិងចេះប្រើប្រាស់កុំព្យូទ័របានយ៉ាងល្អឥឡូវថ្ងៃនេះខ្ញុំបាទចាប់ផ្ដើមបង្រៀននៅមេរៀនទី4បន្តទៀតបាទណាហើយកុំភ្លេចជួយ Subscribe Channel របស់ខ្ញុំបាទផងគឺឈ្មោះថា Mau Vana Trainer បាទហើយនិង Facebook Page របស់ខ្ញុំបាទគឺឈ្មោះ Mau Vana អូខេតោះកុំឲ្យខាតពេលយូរយើងចាប់ផ្ដើមចូលមេរៀនបាទសម្រាប់មេរៀនទី4បន្តនេះគឺយើងនឹងធ្វើការសិក្សានៅចំណុចមួយចំនួនទៀតដែលពាក់ព័ន្ធនឹងចំណុចសំខាន់ទាំងអស់នេះទី1គឺយើងរៀនអំពីរបៀបនៃការបង្កើតអក្សរឆ្លាក់ណារបៀបនៃការបង្កើតអក្សរឆ្លាក់តើនៅក្នុងកម្មវិធី Microsoft Word គេបង្កើតអក្សរឆ្លាក់យ៉ាងដូចម្ដេចទី2យើងនឹងរៀនពីរបៀបដូរពណ៌វាបន្ទាប់ពីយើងបង្កើតអក្សរឆ្លាក់បានហើយយើងត្រូវចេះដូរពណ៌វាណាថាតើយើងត្រូវដូរពណ៌អក្សរឆ្លាក់ដាក់ធ្វើយ៉ាងម៉េចដើម្បីឲ្យវាស្អាតឲ្យវាសមនៅក្នុងឯកសាររបស់យើងនិងរបៀបទី3គឺយើងត្រូវចេះពីរបៀបនៃការដាក់ស្រមោលអក្សរឆ្លាក់ពេលថាដាក់ស្រមោលនោះមានន័យថាគឺយើងរចនាវាធ្វើវាយ៉ាងម៉េចឲ្យវាសមឲ្យវាស្អាតទាក់ភ្នែកអ្នកទស្សនាណាបាទណាហើយនៅរបៀបទី4គឺជារបៀបនៃការដូររាងអក្សរឆ្លាក់ដូររាងរបស់វានឹងមានន័យថាយើងអាចដូរវាជារាងអក្សរកោងឬក៏ជារាងប្រឆិតរាងប្រឆារាងយ៉ាងម៉េចដែលយើងគិតថាមើលទៅស័ក្តិសមសម្រាប់ការបង្កើតអក្សរឆ្លាក់របស់យើងហើយនឹងចំណុចមួយទៀតគឺនិយាយពីការកំណត់ទីតាំងរបស់អក្សរឆ្លាក់អញ្ចឹងយើងនឹងមានប៉ុណ្ណឹងសម្រាប់មេរៀនទី4របស់យើងអូខេតោះឥឡូវចាប់ផ្ដើមចូលទៅមេរៀនតែម្ដងបាទតោះចាប់ផ្ដើមចូលមេរៀនអញ្ចឹងដើម្បីអាចចូលមេរៀនកម្មវិធី Microsoft Word បានយើងអាចចុចទៅលើ Start បាទហើយចុចទៅលើកម្មវិធី Word នេះមកបាទវានឹងចេញបែបនេះបាទជាងនេះគឺជាមេរៀនដែលយើងសម្រាប់រៀនណាគេថាមេរៀនកុំព្យូទ័រថ្នាក់ដំបូងសម្រាប់អ្នកអត់ទាន់ចេះសោះបាទខ្ញុំចុចលើវាដើម្បីបើកឯកសាររបស់យើងអូខេនេះគឺជាឯកសាររបស់យើងបាទណានេះគឺមេរៀនមុនដែលយើងបានរៀនរួចហើយបន្ទាប់មកតើតើនឹងការងារនៃការបង្កើតតារាងណាការងារនៃការបង្កើតតារាងរបៀបនៃការកាត់តារាងរបៀបនៃការដាក់ពណ៌បន្ថែមបន្ថយរបស់តារាងក៏យើងបានសិក្សារួចហើយដែរនៅក្នុងមេរៀនទី3បាទណាឥឡូវថ្ងៃនេះគឺយើងនឹងសិក្សានៅចំណុចមួយទៀតគឺនិយាយអំពីការបង្កើតអក្សរឆ្លាក់បាទនេះគឺជាអក្សរឆ្លាក់ហើយបាទណានេះជាអក្សរឆ្លាក់អញ្ចឹងរាល់អក្សរឆ្លាក់របស់យើងអាចដាក់ពណ៌យើងអាចដូររាងវាបាទចង់បានរាងវាប្រភេទម៉េចបែបនេះឬក៏បែបនេះពណ៌វាយ៉ាងម៉េចដាក់ស្រមោលយ៉ាងម៉េចនៅក្នុងហ្នឹងគឺយើងអាច
mơ được nông mê riêng đi bàn á chứ đặc biệt để ca phớ nhom nâng bằng hai muôi hay nâng lụm ắt chun bong ôn từ ở kia là bay nghi sưu không ca ăn vọt tam bạn á hai muôi bên tiết nó khi ông bị chẹt là đai chưa là đai cướp video trắng rồi mê riêng từ ởនេះ សតតែជាចំណុចសំខាន់អញ្ចឹងបងប្អូនដែលកំពុងតែទស្សនាវីដេអូនេះកុំភ្លេចជួយ share ចែករំលែកទៅដល់បងប្អូនផ្សេងទៀតដែលគាត់អត់បានដឹងណាដែលគាត់អត់បានដឹងតែគាត់ចង់ចេះតែគាត់អត់បានដឹងអញ្ចឹងជួយ share ចែករំលែកការបង្រៀនរបស់ខ្ញុំបាទនេះផងហើយនឹងក្នុងករណីថាបើមានចម្ងល់អីបន្ថែមមិនច្បាស់លាស់នៅក្នុងចំណុចណាមួយអាច comment សួរនៅក្នុងវីដេអូនឹងបានឬក៏អាចឆាតមកភ័យរបស់ខ្ញុំបាទផ្ទាល់បានណាបាទឥឡូវយើងនឹងរៀនពីរបៀបនៃការបង្កើតអក្សរឆ្លាក់មុនគេណាអូខេអញ្ចឹងដើម្បីអាចបង្កើតអក្សរឆ្លាក់បានតើយើងត្រូវធ្វើយ៉ាងម៉េចអូខេឥឡូវខ្ញុំនឹងធ្វើរបៀបដាក់អក្សរឆ្លាក់បែបនេះឲ្យដូចគេអញ្ចេះដើម្បីឲ្យដូចអញ្ចឹងយើងធ្វើយ៉ាងម៉េចខ្ញុំចាប់ដើមចូលឯកសារថ្មីតែម្ដងកុំឲ្យវាពិបាកនៅក្នុងការសិក្សាបាទនេះគឺជាឯកសារថ្មីមកហើយណាអូខេបាទអញ្ចឹងដល់ពេលដែលវាមកបែបហ្នឹងតើយើងត្រូវបង្កើតអក្សរឆ្លាក់បានដោយរបៀបណារាល់ចំណុចមួយគឺខ្ញុំព្យាយាមលម្អិតបាទណាលម្អិតហើយខ្ញុំមិនលឿនទេប៉ុន្តែបើបងប្អូនយល់ថាការបង្រៀនរបស់ខ្ញុំលឿនបងប្អូនទាំងអស់គ្នាអាច comment បាទអាច comment នៅក្នុងវីដេអូហ្នឹងប្រាប់ខ្ញុំបាទផងដើម្បីងាយស្រួលខ្ញុំបាទធ្វើការកែតម្រូវបាទណាឥឡូវយើងចាប់ផ្ដើមចូលតែម្ដងដើម្បីអាចបង្កើតអក្សរឆ្លាក់បានគឺយើងមានពីររបៀបណាពីររបៀបនៃការបង្កើតអក្សរឆ្លាក់ហ្នឹងរបៀបទី1យើងអាចចូលទៅលើបាទនេះចូលទៅលើ menu bar របស់យើងដោយយកពាក្យថា insert បាទបន្ទាប់ពី insert ហើយគឺយើងត្រូវស្វែងរកនេះបាទណានេះស្វែងរកនិមិត្តសញ្ញារបស់វានៅកុំព្យូទ័រខ្លះវាបង្ហាញនិមិត្តសញ្ញាបែបនេះនិមិត្តសញ្ញាដែលមានអក្សរ A trade មួយនេះប៉ុន្តែកុំព្យូទ័រខ្លះក៏មាននិមិត្តសញ្ញាបែបហ្នឹងដែរដែលអមពាក្យថា word art insert word art អញ្ចឹងយើងអាចយកពាក្យហ្នឹងមកណារកឃើញមកហើយយើងចុចទៅលើវាបន្ទាប់ពីចុចទៅលើវារួចហើយយើងអាចនឹងធ្វើការជ្រើសរើសនៅអក្សរឆ្លាក់របស់យើងបានបាទនេះគឺជាប្រភេទនៃអក្សរឆ្លាក់ណាយើងអាចចង់យកមួយណាក៏បានដែរណាយើងទម្រង់អក្សរឆ្លាក់អត់មានស្រមោលឬក៏មានជាស្រមោលឆ្លោះឬក៏ជាស្រមោលបែបនេះយើងអាចជ្រើសរើសវាបានឥឡូវខ្ញុំចុចទៅលើអក្សរឆ្លាក់ធម្មតាបែបនេះណាអូខេអញ្ចឹងវានឹងចេញមកបែបនេះអញ្ចឹងដល់ពេលដែលវាចេញមកបែបហ្នឹងយើងអាចយកមកចុចនៅក្នុងប្រអប់នឹងមកដែលយើងធ្វើការវាបញ្ចូលនៅអក្សរឆ្លាក់របស់យើងបាទអញ្ចឹងយើងនឹងវាបញ្ចូលនៅអក្សរឆ្លាក់របស់យើងអូខេអញ្ចឹងអក្សរឆ្លាក់យើងអាចវាបញ្ចូលមកណាអាចវាបញ្ចូលអូខេខ្ញុំតោះខ្ញុំអាចវាយតែម្ដងណាថា how to create how to create word art បាទនេះគឺរបៀបនៃការបង្កើតអក្សរឆ្លាក់បាទយើងសរសេរវារួចបែបហ្នឹងគឺយើងបានអក្សរឆ្លាក់មួយហើយបាទឃើញទេបងប្អូនគឺយើងបានអក្សរឆ្លាក់មួយហើយអញ្ចឹងដល់ពេលដែលយើងបានអក្សរឆ្លាក់មួយហើយហ្នឹងតែយើងត្រូវធ្វើយ៉ាងម៉េចទៀតបាទអញ្ចឹងរាល់អក្សរឆ្លាក់ហ្នឹងដល់ពេលដែលយើងយកមកចុចនៅក្នុងហ្នឹងយើងអាចធ្វើការកែតម្រូវណាអក្សរកន្លែងណាខុសកន្លែងណាកន្លែងណីអីយើងអាចកែតម្រូវវាបានបាទអត់បញ្ហាទេបាទចង់កែកន្លែងណាយកមកទៅចុចកន្លែងហ្នឹងមកយើងអាចកែវាទៅតាមចិត្តរបស់យើងបាទគឺបែបនេះហើយនៅពេលដែលយើងយកមកចុចទៅលើអក្សរឆ្លាក់ហ្នឹងវានឹងចេញប្រអប់តែមានសញ្ញាចុចអមជុំវិញនេះបាទបញ្ជាក់ថាអក្សរឆ្លាក់របស់យើងគឺវានៅក្នុងទំហំប៉ុណ្ណឹង
hơiสัญญามูនេះបាទនេះមូលនេះសញ្ញាមូលដែលនៅជុំវិញអក្សរឆ្លាក់ហ្នឹងគឺជាសញ្ញាមិនមែនគេដាក់មកដើម្បីឲ្យតែល្អមើលទេមែនទេគឺគេយើងដាក់មកដើម្បីឲ្យយើងងាយស្រួលក្នុងការសេរីវាតូចឬក៏ធំបាទយើងអាចដាក់ឲ្យចំសញ្ញាមូលនោះវានឹងចេញសញ្ញាព្រួយពីរបែបនេះណាអញ្ចឹងយើងចុចវាជាប់ទាញវាមកវានឹងអក្សរឆ្លាក់ហ្នឹងវានឹងនេះទំហំប្រអប់នោះវានឹងចេញធំទៅតាមយើងនឹងការសេរីវាហើយយើងអាចតម្លើងទំហំអក្សរឆ្លាក់ហ្នឹងដល់ចុចទៅលើ home នេះចុចទៅលើ home ណាឬទំហំវាបាទនេះឬទំហំវានេះឬយើងចុចទៅលើអក្សរ A នេះក៏បានដែរអក្សរ A វាមានពីរ A តូចនិង A ធំចុចលើ A ធំនោះទៅឡើងទំហំវាបាទអូខេធំពេកហើយបាទអូខេបាទនេះយើងទៅឡើងទំហំវាប៉ុណ្ណឹងមកបាទនេះអញ្ចឹងយើងអាចបង្រួមប្រអប់របស់យើងវិញដាក់ប៉ុន្តែមកស័ក្តិសមនៃអក្សរឆ្លាក់របស់យើងទៅបានហើយអូខេនេះយើងបានហើយចំពោះប្រអប់នេះប្រអប់ដែលលោតចេញមកបែបហ្នឹងគឺយើងយកមកទៅចុចលើវាមកយើងដាក់លើវាឲ្យចេញព្រួយ4យើងអាចលើកមានន័យថាយើងចុចទាញប្រអប់នៃអក្សរឆ្លាក់នឹងទាំងមូលទៅទីតាំងណាមួយក៏បានដែរអូខេឥឡូវខ្ញុំទុកវានៅទីហ្នឹងអញ្ចឹងដល់ពេលដែលយើងដាក់អក្សរឆ្លាក់រួចហើយយើងត្រូវចេះដាក់ពណ៌វាណាតើយើងត្រូវដាក់ពណ៌អក្សរឆ្លាក់នោះយ៉ាងម៉េចអញ្ចឹងការដាក់ពណ៌អក្សរឆ្លាក់គឺវាមានទម្រង់វាផ្សេងគ្នានៅក្នុងការជ្រើសរើសទៅតាមពណ៌ទៅតាមចំណូលចិត្តដែលយើងចង់ដាក់ឥឡូវខ្ញុំសុំលុបបាទណាយើងចុចចាំលើវាចុចចាំលើប្រអប់នោះមកខ្ញុំលុបវាចោលយើងចូលនៅរបៀបទី2ការបង្កើតអក្សរឆ្លាក់នៅក្នុងរបៀបទី2គឺដើម្បីឲ្យបង្កើតវាបានទី1គឺយើងត្រូវវាយបាទវាអក្សរនឹងឲ្យហើយសិនមកអក្សរដែលយើងត្រូវការបង្កើតអក្សរឆ្លាក់ហ្នឹងណាhow to create word artចឹងយើងវាយវាហើយចឹងមកនៅពេលដែលយើងវាហើយបាទខ្ញុំសូមរើស font អក្សរឲ្យត្រូវសិនខ្មែរ OS មូលឬក៏ខ្មែរ OS បាត់ដំបងក៏បានដែរចំពោះ font អក្សរនោះតាមការស្រឡាញ់ចូលចិត្តរបស់បងប្អូនណាអាចប្រើ font ណាក៏បានដែរប៉ុន្តែជាទូទៅគឺគេនិយមប្រើ font 2ហ្នឹងណា font 2ហ្នឹងដែលយើងនេះបាទខ្មែរ OS បាត់ដំបងបាទហើយទំហំរបស់វាយើងអក្សរធម្មតាយើងប្រើ12បាទអញ្ចឹងយើងត្រូវវាយអក្សរឆ្លាក់ហ្នឹងឲ្យហើយអក្សរដែលយើងត្រូវបង្កើតអក្សរឆ្លាក់ហ្នឹងយើងវាឲ្យហើយដល់ពេលដែលយើងវាឲ្យហើយយើងអាច select លើអក្សរឆ្លាក់ហ្នឹងមកបាទបន្ទាប់មកយើងចូលដូចគ្នានឹងរបៀបទី1ហ្នឹងយើងចុចទៅលើ insert ហ្នឹងមកហើយយើងយករូបសញ្ញានេះដែលមានអក្សរ A trace នេះដែលមានអក្សរ A trace ហ្នឹងដល់ពេលដែលយើងដាក់លើវានឹងចេញបែបនេះណាចេញថា insert word art ហ្នឹងគឺត្រឹមត្រូវហើយយើងចុចទៅលើវាមកណាចុចលើនិមិត្តសញ្ញាហ្នឹងមកយើងអាចរើសអក្សរឆ្លាក់បានដូចគ្នាបាទរើសវាមកនេះវានឹងចេញមកតែម្ដងបាទវានឹងចេញមកដូចអ្វីដែលយើងបង្កើតតាមរបៀបទី1បែបហ្នឹងឥឡូវដល់ពេលដែលយើងបង្កើតរួចហើយណាបង្កើតអក្សរឆ្លាក់រួចហើយយើងអាចដូរពណ៌វាតើយើងត្រូវដូរពណ៌យ៉ាងម៉េចចឹងដើម្បីអាចដូរពណ៌អក្សរឆ្លាក់បានគឺយើងយកមកចុចនៅក្នុងប្រអប់នឹងមករួចហើយយើងធ្វើការ select ណា select បាទដោយសារតែមេរៀនទី4នេះគឺជាមេរៀនមួយដែលវែងបាទវែងចឹងខ្ញុំបាទក៏សូមបញ្ចប់ការបង្រៀនត្រឹមប៉ុណ្្នឹងសិនពីរបៀបនៃការបង្កើតអក្សរឆ្លាក់គឺយើងបានចេះទាំងអស់គ្នាហើយចឹងយើងនៅតែពីរបៀបនៃការដាក់ពណ៌របៀបនៃការដាក់ស្រមោលរបៀបនៃការបដូររឿងអក្សរឆ្លាក់និងរបៀបផ្សេងៗទៀតដែលពាក់ព័ន្ធនឹងអក្សរឆ្លាក់ខ្ញុំបាទនឹងបន្តនៅវីដេអូក្រោយណាសូមអរគុណសូមជម្រាបលា